ប្រធាននាយកដ្ឋានគ្រប់គ្រងសន្តិសុខឯកជននៃអគ្គស្នងការដ្ឋាននគរបាលជាតិក្រសួងមហាផ្ទៃឯកឧត្តមស្នេហ៍ឯកលឹមសុខារស្មីបានឲ្យដឹងថាភ្នាក់ងារសន្តិសុខឯកជនបានចូលរួមសហការជាមួយសមាជិកក្នុងការបង្ការបង្ក្រាបបទល្មើសជាង 2,000 ករណីនៅតាមគោលដៅសំខាន់សំខាន់ដែលពួកគេបានយាបកាមបើតាមឯកឧត្តមស្នេហ៍ឯកលឹមសុខារស្មីភ្នាក់ងារសន្តិសុខឯកជនបានដើរតួនាទីយ៉ាងសំខាន់ក្នុងការចូលរួមចំណែកថែរក្សាសន្តិសុខសណ្ដាប់ធ្នាប់សុវត្ថិភាពសង្គមក្រៅអំពីភារកិច្ចរបស់ខ្លួនដែលឈរជើងនៅតាមគោលដៅគ្រឹះស្ថានឯកជនដែលការចូលរួមចំណែកនេះគឺពិតជាមានសារៈសំខាន់ក្នុងការបំពេញភារកិច្ចរបស់ខ្លួនជូនប្រជាពលរដ្ឋនិងសង្គមជាតិទាំងមូលក្នុងពិធីបើកវគ្គបំពេញជំនាញភ្នាក់ងារសន្តិសុខឯកជនលើកទី6នៅព្រឹកថ្ងៃទី30ខែសីហាឆ្នាំ2018នេះដែលចូលរួមពីភ្នាក់ងារសន្តិសុខឯកជនប្រមាណ200នាក់ឯកឧត្តមស្នេហ៍ឯកប្រធាននាយកដ្ឋានបានគូសបញ្ជាក់ថាបើទោះបីក្រុមហ៊ុនសន្តិសុខឯកជនផ្ដល់សេវានិងសហគ្រាសគ្រឹះស្ថានជ្រើសរើសភ្នាក់ងារសន្តិសុខឯកជនភាគច្រើនមានការគ្រប់គ្រងនិងជោគជ័យបានល្អប្រសើររបស់ខ្លួនក្តីក៏ប៉ុន្តែក៏ទទួលរងគ្រោះដោយសារសន្តិសុខមួយចំនួនដែលឈរជើងការពារតាមគោលដៅបានប្រព្រឹត្តល្មើសព្រហ្មទណ្ឌនិងសំគំនិតប្រព្រឹត្តបទល្មើសផងដែរហេតុនេះហើយទើបនាយកដ្ឋានគ្រប់គ្រងសន្តិសុខឯកជនរៀបចំវគ្គបំពន់នេះឡើងក្នុងគោលបំណងសំខាន់គឺកសាងសមត្ថភាពបង្កើនចំណេះដឹងផ្ដល់បទពិសោធន៍បច្ចេកទេសដែលកំណត់ភារកិច្ចទទួលខុសត្រូវកិច្ចសហការផ្ដល់កម្លាំងជំនួយរវាងសន្តិសុខឯកជននិងអាជ្ញាធរមានសមត្ថកិច្ចសម្ដៅធ្វើឲ្យមានប្រសិទ្ធភាពខ្ពស់ក្នុងការការពារសន្តិសុខសង្គមជូនប្រជាពលរដ្ឋឯកឧត្តមស្នេហ៍ឯកលឹមសុខារស្មីបានគូសរំលេចថាភ្នាក់ងារសន្តិសុខឯកជនមិនត្រូវធ្វើអ្វីឲ្យលើសពីតួនាទីរបស់ខ្លួនឡើយហើយត្រូវសម្រួលសហការជាមួយសមាជិកគ្រប់ពេលវេលាហើយការរៀបរៀងណាមួយឬការអនុវត្តតួនាទីលើសពីភារកិច្ចរបស់ខ្លួនអាចនាំឲ្យមានបាត់ល្មើសផ្សេងៗមួយទៀតព្រោះតួនាទីភារកិច្ចនិងដែនសមាជិករបស់ភ្នាក់ងារសន្តិសុខឯកជនត្រូវស្ថិតក្នុងក្របខ័ណ្ឌច្បាប់យ៉ាងណាមិញឯកឧត្តមស្នេហ៍ឯកប្រធាននាយកដ្ឋានគ្រប់គ្រងសន្តិសុខឯកជនសង្ឃឹមយ៉ាងមុតមាំថាសខាកម្មទាំងអស់នឹងខិតខំប្រឹងប្រែងយកចិត្តទុកដាក់ត្រង់ត្រាប់ស្ដាប់វាគ្មិនពន្យល់ហើយក្រេបយកចំណេះដឹងទាំងនេះទៅបំពេញតួនាទីរបស់ខ្លួនក្នុងផ្លូវវិជ្ជមានប្រកបដោយប្រសិទ្ធភាពខ្ពស់ដើម្បីការពារផលប្រយោជន៍ឯកជនសាធារណៈនិងសង្គមជាតិទាំងមូលសូមជម្រាបថាវគ្គបំពន់ជំនាញភ្នាក់ងារសន្តិសុខឯកជនលើកទី6រៀបចំដោយនាយកដ្ឋានគ្រប់គ្រងសន្តិសុខឯកជនមានរយៈពេល2ថ្ងៃចាប់ពីថ្ងៃ30ដល់ថ្ងៃទី31ខែសីហាឆ្នាំ2018នេះ